ពេលនេះយើងប្រើថ្មយើងប្រើថ្មពេលតេឡេទូទួលហ្នឹងហើយពេលយើងចិច្ចខាងគូវាខាងក្រោយដើម្បីភ្លឺឬសំយ៉ាប់មានភាសាដែលថាឥឡូវយើងនិយាយទៅប្រើវិស្ទូចដាក់តាមសុផាយបានដាក់តាមអីក៏បានដែរ